ប្រទេសឡាវប្រាប់រដ្ឋបាលខេត្តស្ទឹងត្រែងឲ្យចាត់វិធានការត្រៀមនិងបង្ការចំពោះគ្រោះធម្មជាតិព្រោះត្រូវបាក់ទឹកចេញពីអាងស្តុកទឹកវារីអគ្គិសនីដែលហូរចាក់មកទន្លេសេកុងខេត្តស្ទឹងត្រែងនៅថ្ងៃទី12ខែតុលាឆ្នាំ2020រដ្ឋបាលខេត្តអត្តពីនៃប្រទេសឡាវបានប្រកាសឲ្យខេត្តស្ទឹងត្រែងត្រូវប្រុងប្រយ័ត្នដោយសារអត្តពលព្យុះលីហ្វាធ្វើឲ្យកម្ពស់ទឹកនៅទន្លេនានាកើនឡើងជាពិសេសទឹកទន្លេសេកុងចាប់ពីថ្ងៃទី11ដល់ថ្ងៃទី13ខែតុលាឆ្នាំ2020ស្របពេលនេះដែរក្រុមហ៊ុនវេរីអកិសនីភូមិភាគកណ្ដាលរបស់វៀតណាមនឹងបើកទឹកចេញពីអាងស្តុកទឹកវេរីអកិសនីដូច្នេះទឹកដែលបង្ហូរចេញពីអាងស្តុកទឹកវេរីអកិសនីព្រមជាមួយចំនួនទឹកភ្លៀងនឹងហូរចុះទៅខេត្តស្ទឹងត្រែងតាមទន្លេសេកុងរដ្ឋបាលខេត្តអត្តពីក៏បានប្រាប់ឲ្យខេត្តស្ទឹងត្រែងដើម្បីចាត់វិធានការត្រៀមនិងបង្ការចំពោះគ្រោះធម្មជាតិនេះដោយឡែកទឹកទន្លេសេកុងឡើងខ្លាំងដែលបណ្ដាលឲ្យបាក់ច្រាំងទន្លេនៅមុខសាលាស្រុកចាស់ស្ថិតនៅភូមិសៀងប៉ាងឃុំសេកុងស្រុកសៀងប៉ាងខេត្តស្ទឹងត្រែងដើម្បីការពារការបាក់ច្រាំងដែលបង្កឡើងដោយទឹកជំនន់កំពុងបន្តកើនឡើងលោកសំប៊ុនផិនអភិបាលរងស្រុកដោយទទួលបានការណែនាំពីលោកផាន់យុទ្ធអភិបាលស្រុកបានដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូសាសានុសិស្សនិងប្រជាពលរដ្ឋច្រកបោកសាច់ទុបដីកំអយបាក់បន្តទៀតសូមរំលឹកថាក្រសួងធនធានទឹកនិងឧតុនិយមកាលពីថ្ងៃទី11ខែតុលាឆ្នាំ2020បានអំពាវនាវដល់ប្រជាពលរដ្ឋរស់នៅតាមដងទន្លេសេកុងទន្លេសេសាននិងទន្លេស្រែពកឲ្យមានការប្រុងប្រយ័ត្នចំពោះការហក់ឡើងនៃទឹកទន្លេដើម្បីជៀសវាងគ្រោះថ្នាក់ជាយថាហេតុ